ស្ពានមិត្តភាពកម្ពុជាចិនស្ទឹងត្រង់ក្រូចឆ្មាប្រវែង1131ម៉ែត្រទទួលបានការឯកភាពដ៏ខ្ពង់ខ្ពស់បើកឲ្យជាបដិអាសន្នពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដើម្បីសម្រួលដល់ការដឹកជញ្ជូននិងការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋនៅថ្ងៃទី23ខែមីនាឆ្នាំ2021អៃដាមស៊ុនចាន់ថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានដឹកនាំគណៈប្រតិភូនិងអ្នកជំនាញបច្ចេកទេសក្រសួងអញ្ជើញចុះពិនិត្យលទ្ធភាពសម្រាប់ដាក់ឲ្យដំណើរការជាបណ្ដោះអាសន្នស្ពានមិត្តភាពកម្ពុជាចិនស្ទឹងត្រង់ក្រូចឆ្មាដោយមានការចូលរួមពីថ្នាក់ដឹកនាំក្រសួងអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំតំណាងក្រុមហ៊ុនសាងសង់តំណាងក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេសអាញាធរដែនដីនិងភាគីពាក់ព័ន្ធផងដែរស្ពាននេះឆ្លងកាត់ទន្លេមេគង្គតភ្ជាប់រវាងស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំនិងស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមសាងសង់ឡើងដោយក្រុមហ៊ុនសាងសង់សំណង់សៀងហៃគ្រុប Co Ltd ត្រួតពិនិត្យបច្ចេកទេសដោយក្រុមហ៊ុនខ្វាងជើវាងអានមានប្រវែងសរុបចំនួន1131ម៉ែត្រទទឹង 13.5 ម៉ែត្រនៅក្នុងនោះមានគន្លងផ្លូវរថយន្ត 3.5 ម៉ែត្រគុណនឹង2គន្លងតូចក្រយានយន្ត1.9 ម៉ែត្រគុណនឹង2គន្លងផ្លូវថ្មើរជើង1.1 ម៉ែត្រគុណនឹង2បូកនឹង0.25ម៉ែត្រគុណនឹង2បង្កាន់ដៃប្រភេទស្ពានបេតុងសរសៃដែកឬបេតុងអាមេមានបំពាក់ផ្លាកសញ្ញាចរាចរណ៍គំនូសចរាចរណ៍និងបង្គោលភ្លើងបំភ្លឺស្ពានមានសាងសង់រង្វង់មូលមួយកន្លែងនៅត្រើយខាងលិចផងដែរគម្រោងសាងសង់ស្ទឹងត្រង់ក្រូចឆ្មាដែលជាគម្រោងស្ពានមិត្តភាពកម្ពុជាចិនទី8ត្រូវបានបើកការដ្ឋានសាងសង់កាលពីថ្ងៃទី1ខែធ្នូឆ្នាំ2017គ្រោងចំណាយថវិកាប្រមាណ58.42 លានដុល្លារអាមេរិករយៈពេលសាងសង់ចំនួន42ខែជាគម្រោងហិរញ្ញប្បទានឥតសំណងពីរដ្ឋាភិបាលចិននិងថវិកាបដិភាគពីរាជរដ្ឋាភិបាលកម្ពុជាគិតរហូតមកដល់ពេលនេះការសាងសង់សម្រេចបាន 100% ហើយគួរកត់សម្គាល់ដែរថាស្ពាននេះនឹងជួយទាញភូមិសាស្ត្ររវាងខេត្តកំពង់ចាមនិងខេត្តត្បូងឃ្មុំឲ្យកាន់តែគៀកចូលចិត្តគ្នាជួយសម្រួលដល់ការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋបំរើដល់ការដឹកជញ្ជូនទំនិញកសិផលទៅកាន់ទីផ្សារទាក់ទាញការវិនិយោគលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនជាពិសេសចូលរួមចំណែកដល់ការជំរុញកំណើនសេដ្ឋកិច្ចជាតិបានមួយកម្រិតថែមទៀតថ្លែងទៅកាន់ក្រុមអ្នកសារព័ត៌មាននាឱកាសចុះពិនិត្យស្ពាននេះអៃដាមទេសរដ្ឋមន្ត្រីបានជម្រាបជូនថាតាមគម្រោងស្ពាននេះនឹងត្រូវបើកសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី24ខែមីនាឆ្នាំ2021ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃស្អែកនេះប៉ុន្តែដោយសារព្រឹត្តិការណ៍20កុម្ភៈទើបមានការលើកពេលវេលានៃការសម្ពោធបើកប្រើប្រាស់ជាផ្លូវការអៃដាមទេសរដ្ឋមន្ត្រីបានជម្រាបជូនថាការចុះពិនិត្យនេះធ្វើឡើងក្នុងគោលបំណងដើម្បីគោរពស្នើទៅសម្ដេចនាយករដ្ឋមន្ត្រីសូមបើកស្ពាននេះឲ្យប្រជាពលរដ្ឋប្រើប្រាស់ជាបណ្ដោះអាសន្នដើម្បីសម្រួលដល់ការដឹកជញ្ជូននិងការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិខាងមុខនេះសូមអរគុណចំពោះការគាំទ្រនៅរាល់ព័ត៌មានខ្លីពីវិទ្យុជាតិខេត្តពោធិ៍សាត់